កបផកផ្សព្វផ្សាយច្បាប់ពាក់ព័ន្ធនិងផលិតផលក្លែងក្លាយដែលបង្កគ្រោះថ្នាក់មានហានិភ័យខ្ពស់ដល់សុខភាពនិងសុវត្ថិភាពសង្គមជូនដល់ម្ចាស់អាជីវកម្មពាក់ព័ន្ធជាង500នាក់។ ដើម្បីលើកកម្ពស់យល់ដឹងបន្ថែមពីផលប៉ះពាល់និងគោលការណ៍ច្បាប់ពាក់ព័ន្ធនានានៃផលិតផលក្លែងក្លាយ កបផកបានសហការជាមួយសមាគមសហព័ន្ធការពារអ្នកប្រើប្រាស់នៅកម្ពុជា និងសមាគមសហព័ន្ធវិនិយោគិនកម្ពុជា បានធ្វើការផ្សព្វផ្សាយច្បាប់ពាក់ព័ន្ធរបស់កម្ពុជា និងផលិតផលក្លែងក្លាយដែលបង្កគ្រោះថ្នាក់មានហានិភ័យខ្ពស់ដល់សុខភាពនិងសុវត្ថិភាពសង្គមជូនដល់ថ្នាក់ដឹកនាំមកពីវិស័យវិនិយោគិន ពាណិជ្ជករ ឧស្សាហករ សិប្បករ អាជីវករ អគ្គនាយក នាយកប្រតិបត្តិ អ្នកគ្រប់គ្រងទូទៅ ម្ចាស់ក្រុមហ៊ុន រោងចក្រសហគ្រាស សិប្បកម្ម ម្ចាស់អាជីវកម្មក្នុងវិស័យចំណីអាហារ កសិកម្ម ឱសថ ផលិតផលគ្រឿងសម្អាង និងម្ចាស់ផលិតតាមវិស័យតាមផ្នែកជាង500នាក់។ ពិធីនេះបានធ្វើឡើងនៅរសៀលថ្ងៃទី21ខែតុលាឆ្នាំ2025 ក្រោមអធិបតីភាពឯកឧត្តមនៅលក្ខណា រដ្ឋលេខាធិការក្រសួងមហាផ្ទៃ និងជាប្រធានគណៈកម្មការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយដែលបង្កគ្រោះថ្នាក់មានហានិភ័យខ្ពស់ដល់សុខភាព និងសុវត្ថិភាពសង្គម កបផក អុកញ៉ាសាស្ត្រាចារ្យសមហកបណ្ឌិតលីសុភាព ប្រធានសមាគមសហព័ន្ធវិនិយោគិនកម្ពុជា និងជាប្រធានសមាគមសហព័ន្ធការពារអ្នកប្រើប្រាស់នៅកម្ពុជា បានចាត់ទុកពិធីនេះជាសក្ខីភាពបង្ហាញពីការយកចិត្តទុកដាក់ពីបញ្ហាសុខភាពរបស់អ្នកប្រើប្រាស់ពីសំណាក់កបផក ដែលជាសេនាធិការរបស់រាជរដ្ឋាភិបាល។ យ៉ាងណាបើតាមការសន្និដ្ឋានរបស់អុកញ៉ាសាស្ត្រាចារ្យសមហកបណ្ឌិតលីសុភាព ម្ចាស់ក្រុមហ៊ុន រោងចក្រ សហគ្រាស សិប្បកម្ម និងម្ចាស់ផលិតផលទាំងអស់ដែលយល់ច្បាស់អំពីផលិតផលខូចគុណភាពដែលបង្កគ្រោះថ្នាក់មានហានិភ័យខ្ពស់ដល់សុខភាព និងសុវត្ថិភាពសង្គមនោះ ពួកគាត់នឹងចូលរួមពង្រឹងគុណភាពសុវត្ថិភាពលើផលិតផលស្របទៅនឹងយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភា ដែលមានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែត នាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា កាច់ចង្កូតនាវាកម្ពុជាឆ្ពោះទៅចក្ខុវិស័យឆ្នាំ2050។ ទោះជាយ៉ាងណាក្តី អុកញ៉ាសាស្ត្រាចារ្យសមហកបណ្ឌិតលីសុភាព ក្រៅពីបានលើកឡើងពីសកម្មភាពការងារដែលសមាគមបានអនុវត្តកន្លងមក តាមរយៈពិធីនេះបានសំណូមពរដល់គណៈកម្មការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយដែលបង្កគ្រោះថ្នាក់មានហានិភ័យខ្ពស់ដល់សុខភាព និងសុវត្ថិភាពសង្គម សមាគមសហព័ន្ធវិនិយោគិនកម្ពុជា សមាគមសហព័ន្ធការពារអ្នកប្រើប្រាស់នៅកម្ពុជា និងក្រសួងស្ថាប័នអង្គភាពដែលពាក់ព័ន្ធត្រូវបន្តធ្វើការផ្សព្វផ្សាយឲ្យបានជ្រួតជ្រាប។ បើតាមប្រសាសន៍ឯកឧត្តមនៅលក្ខណា កត្តាសំខាន់នៃការលំបាកក្នុងការទប់ស្កាត់ផលិតផលក្លែងក្លាយ គឺការមិនបានផ្សព្វផ្សាយនិងពន្យល់ណែនាំឲ្យច្បាស់ដល់ប្រជាពលរដ្ឋ ព្រោះថាប្រសិនបើប្រជាពលរដ្ឋយល់ច្បាស់ពីផលប៉ះពាល់នៃផលិតផលក្លែងក្លាយ មិនត្រឹមតែខ្លួនគាត់ផ្ទាល់បញ្ឈប់ការប្រើប្រាស់ប៉ុណ្ណោះទេ តែពួកគាត់គឺជាអ្នកផ្សព្វផ្សាយបន្តដ៏មានឥទ្ធិពលទៅដល់អ្នកដទៃទៀតក្នុងការបញ្ឈប់ការប្រើប្រាស់ផលិតផលក្លែងក្លាយ។ អំពីអ្នកផ្ដល់ឲ្យគេប្រើប្រាស់ ត្រូវតែគិតខ្លួនឯងថា តើគេទទួលទៅប្រើប្រាស់នឹងមានផ្ដល់ផលអាក្រក់ដល់គេទេ ឬក៏ដើម្បីចំណេញខ្លួនឯង អ្នកណាអាក្រក់យ៉ាងណាក៏អាក្រក់ទៅ។ នេះជាបញ្ហាធំណាស់ដែលត្រូវស្វែងយល់ដោយខ្លួនឯង ភ្ញាក់រលឹកដោយខ្លួនឯង តែឈានដល់ប៉ុណ្ណេះហើយត្រូវមានការអប់រំ បើអប់រំមិនបានទេ មានតែឈានទៅការអនុវត្តច្បាប់។ ដូចថ្មីថ្មីនេះសារព័ត៌មានដូចខ្ញុំបានបញ្ជាក់ជូនអញ្ចឹង ប៉ុន្តែប្រទេសជិតខាងយើងគេក៏កំពុងបង្ក្រាបខ្លាំងដែរ រហូតដល់ទោសប្រហារជីវិត ឥឡូវអត់ប្រហារជីវិត ដាក់ទោសអស់ពន្ធនាគារអស់មួយជីវិត ដោយសារផលិតផលក្លែងក្លាយ។